យេឡាប់ទៅឡើយចង់និយាយថាចែមិត្តភក្តិយើងមានតែ3នាក់ឯង4នាក់តែមនុស្សបាយរាប់អានហូបវិភាពពេកពេលណាចូលមក បាទអត់ស៊ីជាមួយយើងអត់ស៊ីជាមួយយើងយើងគឺចេញមកខ្លួនរីលេងខ្លួនអស់សម័យស៊ីវិល័យហ្មងណា ចង់និយាយចេញមកវាធ្វើខ្លួនចេញមកវាសភាពជ្រុលហ្នឹងមែនទេ អឺ ពេលថាសម័យគេថាដើរអត់ទាន់សម័យត្រូវអត់ អញ្ចឹងមកគ្នាថាប៉ុន្តែពួកយើងរាល់ថ្ងៃនេះគិតថា3នាក់គ្នាយើង យើង3នាក់គេហៅថាជានារីឥឡូវនារី3ក្លិន3ពណ៌ហើយ អញ្ចឹងបានថាហ្នឹងប្រៀបដូចជាកុលាបដែលចោមក្លិនកន្ធាទៅបរោះបរោះឲ្យគេបានហិតជ្រូតជ្រាបនៃដួងខ្សែនេត្រា បាទនិយាយថាយើងជាផ្កា តែចង់និយាយថាយើងអើយតែខ្លួនតែកាយមែនតែចង់និយាយថាអត់សូវមានបរោះបរោះ ហើយ ចោម មានចាំបាត់មួយអត់ អត់ទេគេ បងប្អូនគ្នា អមតា ស៊ីងរំហើយ តារំទាំងអស់គ្នាតាមមក1 2 3វត្តអូនសិកស៊ីតែចិត្តស្មោះស ចិត្តស្មោះស តែសុំកុំមើលតែសំបកក្រៅ សម្បកក្រៅ អូនសិកស៊ីតែចិត្តស្មោះស ចិត្តស្មោះស កាយមានតែមួយតែចឹងតែមួយសិកស៊ីតែនេះ និយាយដើមដង្ហើម អឺ បាន អត់ចង់និយាយមួយវិញ ធ្វើខ្លួនអត់ចូលធីម អឺ ខត់ម្លេះតិចមកចេញ អូយបងឡាបងសិងមែន ហ្សាំងហ្នឹងមែន ហេបងឯងនេះអត់ទៅរៀននេះ ងាប់ហើយបង ពុតបែងវត្តមានកន្លះខែបងអត់ចូលរៀននេះបង ខ្ញុំជួលគ្រូមកពីបរទេសបង្រៀន ចា បងឯងក្លីបក្លីបណោះហើយបែរពាក់ចិត្តកន្លះហើយ អូយកំបាញ់ ចង់ អូយឡាបាញ់ញ៉ាំមកឡាទីកលទីគ្នា ហ្សាំងឯងខ្ញុំធ្វើអញ្ចឹងកុំនិយាយថាឃើញខ្ញុំភ្លៀកលិចលើលិចក្រោមហ្នឹងតាមពិតពួកខ្ញុំត្រឹមត្រូវល្អជាតិទេយល់អត់តែគាត់ថាគេថាតែធ្វើខ្លួនឲ្យតន់សម័យណា អូយអត់ការទេខ្ញុំបើខ្ញុំហ៊ានធ្វើដូចពួកបងឯងចឹងប៉ាម៉ាក់ខ្ញុំបាយខ្ញុំងាប់ហើយគាត់ឲ្យខ្ញុំពាក់ចំចំ អូយបើឯងសំភាប៉ុណ្ណោះ អូយនិយាយទៅម៉ាក់ខ្ញុំគាត់ថាឲ្យយើងជាមនុស្សស្រីចឹងរបៀបថាអឺស្រឡាញ់ខ្លួនស្ងួនចំណៃអីចឹង ហ្នឹងហើយបងឯងស្ងួនតែខ្លួន ចិត្តចឹងក៏ឲ្យគេពាក់ចឹងគេមើលងាយដល់គ្រួសារយើងបង ចាបងអត់អីអញ្ចឹងបងឯងត្រូវទៅណាទៅខ្ញុំរវល់បន្ តែ តិច ខ្ញុំទៅរៀនសិនណាបង ចាបង ចាចា បងឯងឆាប់ទៅរៀនទៅបង អត់អីខ្ញុំមានគ្រូមកបរៀនដល់ផ្ទះហើយ ចាដូចខ្ញុំនិយាយឆាប់ពីដើមអញ្ចឹង ហ្នឹងទៅសិនណាបង បាយអញជីង អញចង់មកបាញ់ចង់និយាយជាមួយយើងហ្មងចង់រាប់ជាមួយយើងហ្មងអត់ចង់និយាយជាមួយទេខ្លាពូយ ខ្ញុំឃើញយើងចង់ណាកុំណយដែរយល់អត់ស្រួលអឺ អញជឿទេថាវាអញ្ចឹង ទៅស៊ីផាត់ទៅកែងសាលាយើងវិញមែនហ្មងអញ លងស្អីពួកឯងហ៎ឲ្យគេមកអង្គុយចាំឡើងយូរឲ្យគេចាំឡើងមួយថ្ងៃ អឺមែនហ្នឹង ស៊ីអត់ដល់ចេញលុយរហូត មែន ស្អីអត់ហ គេឈ្មោះស្អីអើហើយគេអនហងអនហងឡប់ បើឃើញ ល្បីអាហ្នឹងគេផ្សេងហ្នឹងគេថាអូនដូចម្នាក់ហ្នឹងតែអូនមានដូចណាអូន អង្គុយយើង ខាង ខំដល់ ទៀត បើដូចអាងដូចវាជួបយើងមិញយើងតែ3នាក់ កន្លែងណាគេក៏ចាំផង កន្លែងផ្ទះ ហ្នឹងហើយហ្នឹងហើយ អាកន្លែងយើងទៅ ហ្នឹងហើយ អូយគេអៀននេះ មកហើយអត់ អូយឥឡូវញ៉ាំអីសិនចាំទៅ អូនឯងចេញលុយមែន អូនចេញមែនអញ្ចឹងក៏បានដែរ អូនឯងចេញសិនហើយចាំលើកក្រោយខ្ញុំបងចេញ អញ្ចឹងក៏បានដែរស្អីពួកមក ជួ ឯង ណាញ់នេះ មានរហូតសោះ អូយអញថាមែនមែន មើលហ្នឹងមិនធម្មតាទេយល់ ក៏អមចិត្តលើចិត្តក្រមតែបងតលាយក្នុង ពុតស្បារ៉េធំអើឥឡូវនេះគេហៅថាភ្នែក គូលបងមិនដូចការវិញយល់ច្រឡំអីបងមិនយល់ច្រឡំអី ចូលច្រឡំមកខ្ញុំតបតែប៉ុណ្្នេះហី បាច់និយាយខ្ញុំស្ដាប់ឮអស់ហើយអូយសភាពសភាពសើចេញទស្សនាឲ្យប្រុសទៀតហើយរកអត់ទឹកអីណាបាញ់កាត់បាញ់អីឲ្យប្រុសអូយអត់ដឹងថាសាសនាអូយនៅរៀនសោះមានលុយបាញ់ឲ្យប្រុសទៀត មកខាក់រៀនមួយខ្ញុំ អា ខ្ញុំឲ្យគាត់បរៀនគួរកណ្ដាត់ ខ្ញុំ តា ស្ដាប់ឮអស់ហើយបាច់កែប្រូលេយល់ទេសិតទៅទៅផ្ទះឡើងនេះ អូ អូ យ យហើយសម្រាប់ណនរូបណនអូយ អូយយកកណៃស្គាល់ទេ អូ តាមចឹង ចង់មកឯងលឺអស់ ឮអស់ហើយ តែពិតខ្ញុំដូចពួកបងឯងដែរ អូយកុំនិយាយពាក្យដូចពួកខ្ញុំចឹងលេកុំនិយាយពាក្យហ្នឹងគឺខុសដាច់ខាតហើយពួកខ្ញុំតិចតិចទៅសបកក្រៅទេតាំងកពុតខ្ញុំគឺថាប្រពៃនៅខ្មែរខ្ញុំអាចដូចបងឯងបានមកធ្វើអង្គុយឲ្យគេលុកលើលុកក្រោមលុកលើស្មាក្រោមចឹងហ្នឹងមែនទេ ខ្វាក់មើល ខ្លួនជាស្ត្រីណែណែណែអ្នកស្រុកអ្នកភូមិខ្ញុំណាណាក៏ដឹងដែរខ្ញុំតិចតិចតែសបកក្រៅទេ អញ្ចឹងឥឡូវខ្ញុំចង់ចូលធីមមួយបងឯង អត់ ដែរ ខាតទេខាតទេយ៉ាស្អាតណាស់អូយបាច់និយាយច្រើននិយាយច្រើនអូយខំគិតថារបៀបមែនទេ បាន តាំងកពុតនឹងលើអង្គើក្រោមចោះតើយើងអាចចឹងទៅកុំរាប់អីបានអត់ម៉ែអើមែនតាអាសា យោទីមក ជ្រុះហើយដល់មកវិញទៀតមែនអត់ហើយចង់ឲ្យស្បែកក្បាលស្អាតគ្មានអង្គែមែនអត់អត់បារម្ភទេជាមួយនឹង Cleanora ចា Cleanora ចាគឺពិសេសអស្ចារ្យតែម្ដងចាសូម្បីតែក្មេងអាយុ5ឆ្នាំឡើងអាចប្រើប្រាស់បានផងដែរដោយសារតែជាសាប៊ូ organic គ្មានជីគីមីចាហើយបងប្អូនចាដែលមានបញ្ហាសក់ជ្រុះសក់បែកកង់ចាលេងពណ៌សក់ច្រើនឆេះខូចផ្ទៃគាត់ចាអាចប្រើប្រាស់ជាមួយ Cleanora បានផងដែរចា។